ហេតុការបង្កឲ្យមានការភ្ញាក់ផ្អើលមួយដែលបានកើតឡើងនៅក្នុងក្រុងទឹងសែនខេត្តកំពង់ធំដោយសារតែមានករណីគប់ក្របបែកចំនួន1គ្រាប់ចូលទៅក្នុងផ្ទះលោកសាយនរ៉ាប្រាជ្ញារងអមឆ្លាតដំបងខេត្តកំពង់ធំកាលពីវេលាម៉ោង 8:10 នាទីយប់ថ្ងៃទី 7 ខែឧសភាឆ្នាំ 2014 បន្ទាប់ពីមានការភ្ញាក់ផ្អើលដោយសារតែជនមិនស្គាល់មុខបានគប់ក្របបែកពីក្រៅរបងផ្ទះចូលទៅក្នុងផ្ទះរបស់លោកសាយនរ៉ាប្រាជ្ញារងអមឆ្លាតដំ
ដើម្បីបង្អាក់សកម្មភាពលោកព្រះញ្ញាឬចាត់អាចចាត់ទុកថាជាការបំបាក់ទឹកគប់ចូលទៅក្នុងផ្ទះតែម្ដងបន្ទាប់ពីទូក្របបែកភ្លាមអាចឥណ្ឌំគួរមានអភិបាលរងខេត្តកំពង់ធំបានចុះទៅកន្លែងកើតហេតុភ្លាមៗព្រមទាំងស្នងការរងនិងព្រះញ្ញារងអមស្លាដំបងខេត្តកំពង់ធំព្រមទាំងសមាជិកពាក់ព័ន្ធចូលរួមពិនិត្យក្នុងហេតុការណ៍ប្រពន្ធព័ត៌មានមុនពេលទូក្របបែកបានដឹងថាមានភ្លៀងធ្លាក់ស្រិចស្រិចភ្នែកបន្ទោលលឿនម្
ដែលមានការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីថ្មីក្នុងនោះដែរក៏មានប្រជាពលរដ្ឋជាច្រើននិយាយថាសកម្មភាពរបស់លោកប្រេជ្ញារូបនេះតើមានលទ្ធភាពក្របបួចជនដាច់ដល់មកដល់ទីតូតាមច្បាប់បានឬទេកំពុងធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍